មកស្គាល់មកហូបចុងខែទាំង6របស់ប្រទេសកម្ពុជាចង់ដឹងថាមានអ្វីខ្លះដែរកុំភ្លេចមើលដល់ចប់ណាសម្រាប់អ្នកអត់ទាន់ស្គាល់មកហូបចុងខែហ្នឹងគឺសំដៅដល់មកហូបណាដែលយើងញ៉ាំពេលអត់សូវមានលុយតោះឥឡូវនេះតោះមកសាច់រឿងរបស់យើងវិញនៅលំដាប់ទី1គឺមីមីញ៉ាំចុងខែហ្នឹងភីឆានមិនមែនមីកូរ៉េឬមួយក៏មីជប៉ុនអីទេក៏ប៉ុន្តែគឺមីកញ្ចប់ឆុងញ៉ាំនៅក្នុងផ្ទះខ្លួនឯងសម្រាប់មីហ្នឹងអ្នកខ្លះតលន់មីស្រស់ក៏យកទៅឆាដាក់បន្លែថែមម្ទេសថែមពងទាអីបន្តិចទៀតទៅញ៉ាំបានបាត់បើអ្នកខ្លះវិញគេធ្វើមីញ៉ាំមីសុបថែមហតដកដាក់ប្រហិតអីចឹងទៅសម្រាប់ទី2គឺសៀងឃើញអ្នកខ្លះយកសៀងទៅចំហុយញ៉ាំជាមួយពងទាចំណែកអ្នកខ្លះទៀតយកទៅឆាញ៉ាំជាមួយសាច់ជ្រូកចំណែកអ្នកខ្លះវិញយកសៀងឆាជាមួយត្រកួនតែសៀងចុងខែហ្នឹងមិនមែនជាសៀងល្អទេភាគច្រើនគេថាសៀងលេខ3ដល់លំដាប់ទី3គឺប្រហុកប្រហុកនឹងដែរមានក្មេងៗច្រើនណាស់ឥឡូវអត់សូវចេះញ៉ាំក៏ប៉ុន្តែនៅតែជាម្ហូបដ៏ពេញនិយមមួយរបស់ប្រទេសកម្ពុជាយើងចំពោះប្រហុកនឹងដែរអ្នកខ្លះចាត់ទុកជាម្ហូបចុងខែក៏ប៉ុន្តែបើចេះច្នៃគឺអត់ដូចម្ហូបចុងខែអាលីងដូចជាច្នៃធ្វើប្រហុកខ្ទិះប្រហុកឆៅចិញ្ច្រាំជាមួយស្វាយញ៉ាំជាមួយបន្លែប្រហុកដុតជ្រុញឬមួយក៏អាំងជ្រុញមានប្រហុកដុតស្លឹកចេកហើយនឹងប្រហុកចំហុយទៀតដល់លំដាប់ទី4គឺសុតពងទាពងមាន់យកទៅធ្វើបានច្រើនមុខខ្លាំងមែនតើចង់ចៀនចង់ស្ងោរយកទៅខយកទៅចំហុយអាំងជាមួយនំប៉័ងដាក់សាច់ដាក់បបពីលើចេះទៅឡើងថ្លៃហ្មងហើយបើសុតពងទានេះវិញខ្ញុំឃើញគេនិយមញ៉ាំខ្លាំងមែនតើមិនត្រឹមមានតែជនជាតិយើងទេញ៉ាំជនជាតិបរទេសជនជាតិចិនអីក៏ញ៉ាំដែរទោះបីពងមាន់ពងទាគឺជាម្ហូបចុងខែក៏ប៉ុន្តែប្រជាជនយើងខ្លះញ៉ាំសឹងតែរៀងរាល់ថ្ងៃលំដាប់ទី5គឺត្រីខកំប៉ុងត្រីខកំប៉ុងអ្នកខ្លះញ៉ាំពីកំប៉ុងផ្ទាល់ចំណែកអ្នកខ្លះទៀតយកទៅចំអិនសិនចាំញ៉ាំតាមក្រោយចំណែកអ្នកខ្លះខ្ញុំឃើញគេយកត្រីខកំប៉ុងហ្នឹងទៅធ្វើតង់យ៉ាមថែមបន្លែថែមផ្សិតអីពីលើមកមកទៅឡងតំណងហ្មងទី6គឺជាពពួកបន្លែត្រាំត្រសក់ត្រាំល្ហុងត្រាំទំពាំងត្រាំចុះអ្នកតោះគ្នាវិញមានអ្វីបន្ថែមទៀតអត់កុំភ្លេចខមមិននៅខាងខក